បរិស័ទញាតិញោមគ្រប់គ្រប់គ្នាម្នាក់ទីម្នាក់ទីយ៉ាងណាញោមហើយក៏ចែកសម្បត្តិផលចែកឧបេក្ខាទេតៃនៅក្នុងចំណោមវត្ថុដែលតំណាងឲ្យព្រះសម្មាសម្ពុទ្ធក្រុមហ្នឹងក៏មានឧបេក្ខាទេតៃទាំងមួយបោនិព្រឹកតាមបោនិព្រឹកហើយមានព្រះពុទ្ធបដិមាហើយមានទី2បក្រៃវិបាកហើយមានព្រះតរិទ្ធិធនិងមានគ្រឿងមរតារបស់ព្រះសម្មាសម្ពុទ្ធសក្តិព្រះប្រាដល់ក្នុងគុណរបស់ព្រះសម្មាសម្ពុទ្ធជាព្រះប្រានៅក្នុងការប្រាស្រ័យរបស់ព្រះអង្គប្រកបទៅឲ្យមហាបោសក្រាការលើស្មៃចប់មញោមញោមខ្លាចដល់បណ្ដាប្រកាន់លោកគ្រូកាលនៅពេញតោកគ្រូហើយមិនដែលដូចដៃណាស់ដល់ដៃឯងខ្ញុំដែរដែរអើបណ្ដាដល់ដៃណាស់ដល់ដៃទៅណាញោមតែមិនយកខ្ញុំឲ្យដល់ដៃក្នុងណាតាមយូរថ្ងៃដែរបាទបណ្ដាញោមព្រះខ្លាអាត្មាឯងព្រះអង្គអាត្មាញោមថាខំធ្វើព្រះអង្គខំដែរបណ្ដាមុននឹងអាត្មាធ្វើអាត្មាសក្តាអស់បានថាទៅទី1ប្រពន្ធព្រះអង្គហើយសូមជម្រាបនេះបានកាត់សម្រាប់ផ្នែកព្រះអង្គហើយបាត់មកទេកាត់ផ្នែកព្រះអង្គឬឆ្នាំក្រោយឆ្នាំក្រោយគុំឡើងវាបាទទៀតថ្ងៃព្រះអង្គនេះបានកសាងវិលពេលជាមួយឆ្នាំតាមគាត់ទៅក្រោយពុទ្ធយុគចាំទេយោហើយការការជាយោមកលើសិទ្ធិកិច្ចវិលឆ្នាំណាយេនយោការកាត់ទៅនៅជាការរកហើយការជំនួសរបស់ទីក្រុងរបស់សាធារណរដ្ឋប្រជាជនកម្ពុជាសម្រាប់ទៅបានហើយតែទោះបីជាជំនួសលះបានណាជំនួសរបស់ឯងនឹងឯងថាមានកូនតាមរបស់លះដល់អត់មែនទេសម្រាប់ឲ្យជំនួសសម្រាប់ឲ្យអត់ប្រកជីវិតអមានផងហើយយកដាក់និយាយទៅប្រមាណទៀតក៏ជាវាតែជំនួសប្រមាណទៀតថាប្រមាណទៀតតាមរងគេទៅពិចារណាអានវាល្អតែបការទៅជាវិញ្ញាណនេះអត់ចេះមិនត្រូវអានមិនល្អទេហើយលោកការមួយទៀតតែការទៅជាការជាល្អប្រហែលជាមូលបាត់ទៅការអរុសាទៅលើខាងទៅបោរកម្មមិនងក់ខ្លះបងបានព្រៃជួបហើយហើយយកយកការជួបរកណាការវិការ2008បន្តឥឡូវនេះមកទេឆ្នាំរបស់ត្រង់ត្រង់ទៅគេទៅលោកមិនទេតែជួបគុកក្រោយជួបគុកក្រោយអូកាលាប្រាប់លោកយ៉ាងនេះខ្ញុំលេងតាមរយៈស្មានថាលោកតាមរកពុកតែឆ្នាំទេតែគេជួយលោកតាមក្រោយខ្ញុំតែអីខ្ញុំអាចារ្យសុខាចិត្តមកវិញទៀតប៉ុន្តែអាចារ្យសុខាចិត្តខ្ញុំសុខាចិត្តអ្វីដែលសុខមានជាប្រការតែយើងក៏ពុកមានពេលនេះតែមានអ្នកគ្រប់តែមានលុយតែមានអីគេគឺមានតែគេតែខ្ញុំមកទីនេះសម្រាប់មានតែគេទាំងអស់គ្នាមកទីនេះសម្រាប់ជាកូនមកទីនេះសម្រាប់មានគូជាសេចក្តីសុខបានធ្វើហើយបានធ្វើបន្តទៅទៀតហើយនៅមានយន្តការបដិបត្តិស័ក្តិជាទីយតាពុកម៉ែលោកនេះបងប្អូនប្រស្រីបបាសកបាសិកាសពូចាដែលលោកគ្រប់ជើងមកអំពីគ្រប់ទីទៅដល់ដើម្បីបំពេញនូវមហាកុសលដល់បាទទុកនៅក្នុងពីរបស់ពុកប្រត្រង់នេះចិត្តសោកអញ្ញាតកាវិចាចិត្តដើម្បីរបស់បាសិកាអាចជួយនឹងចាប់បាទបតបតភ្ជាប់ទៅបរតលា
សូមសមាធិនឹងទទួលពុទ្ធសាសនាដូចតទៅទៀតអរហតសម្មាសម្ពុទ្ធសដមតសព្ទកវតជាអមេនសូរាមេរយាបញ្ញាបមា
បាទសៀស្រ័យយាយងណាចាក់តោពូនច្រឡំនឹងមើលច្រឡំនឹងឃើញដល់ឲ្យសុំសិលហើយនឹងថាបងប្អូនពេលក្រោអានោះមានជាបងឯងមកបានទៅអាត្មាពេលស្រោចទឹកហ្នឹងទៅចាក់ទឹកញោមញោមចាក់ទឹកកោដាក់បាទបងជិះចាំមើលបាទបាទអកលអូចាល់មកវិជ្ជាល្មមញោមបាទទេវតាមកដែរញោមណាបើទេវតាមកដែរញោមក៏ពុកញោមក៏ពុកបាទបាទសំយកញោមចេញសំយកញោមចែកគ្នាញោមក៏ដល់ដល់ចែកគ្នាយកមកដាក់បងយកយកមកដាក់ក្រាប់នេះបាទតែញោមមួយទៀតញោមអាត្មាពីរណាបងគ្រូបានណាបាទញោមចែកគ្នាចែកឲ្យញោមណាហើយខ្ញុំមកចាស់ទៅទៀតមកចូលកសាបងណាខ្ញុំយល់ហើយហើយໃດនោះខ្ញុំត្រៃខ្ញុំមានណាអើមានហើយបងមានមិនអត់ទៅជើងហើយបងមិនអត់ទៀងហើយទេវតាមកហើយណាI'm sorry.
តាមពោណាស់ហើយបានអាចារ្យបាលានិកោតាម
អជាបាលានិក្រមនឹងអស់ក្នុងនឹងតាមព្រះអង្គទៅស្វាមីទៅយកមកបែយកមកបាទអឺត្រង់ទៅត្រង់ទៅបាទយកមកត្រង់ទៅយកខ្ញុំណាត្រង់ទៅ9ខែដល់ថ្ងៃអធិជាបាលានិក្រមហើយស្រាប់តែទៅថ្ងៃមួយមកមានគាត់ណាជាទីដីរបស់យើងសុភាថាបងប្អូនអរជួយនេះប្រកបដែរស្រាប់តែបងគឺព្រះអង្គទ្រង់ប្រាប់ដល់ហើយគ្រឿងកាយបងស្រាប់តាមអាចារ្យបានត្រង់ព្រោះមិនបានយកព្រោះមិនត្រង់ត្រង់ប្រាប់តែនិយាយថានិយាយថាជារៀងរាល់ហ្នឹងគួរជួយសុខទៅតាជួយទៅតាមកនេះការសន្តិភាពហើយមិនដែរហើយបងមិនដែរតែស្មានទេវតាហ្នឹងបានព្រះអង្គកែលើយើងមិនថាតាមវានោះបងអើមនុស្សហើយទេវតាដល់មកជួយតែត្រង់នោះយកបទបាយាបទបាយាហ្នឹងអត់ទៅយកតែសាររបស់មួយមួយយកបទបាយាថ្ងៃនេះយកបទបាយាតយើងទឹកគុំមិនអីយើងជាជាអាបណ្ដសម័យឡើងពេលធ្វើបទបាយាហើយទូជាប្រមាណគម្រោង49បដូតហើយយើងគម្រោងខាងណាបាន់បាន់យកតារូយកជាហ្នឹងអីយកនៅតាមរយៈហ្នឹងបួយបួយបួយទៅតាឆ្លៃបងលំនៃខ្ញុំអារម្មណ៍ចូលមានតាព្រះអមានត្រាធិអង្គព្រះអង្គជាព្រះអរហន្តលោកប្រសើរទ្រង់ត្រាតាំងនៅយេយយទោទាំងពួងហើយប្របីចំពួងyeah
ជួបជុំគ្នាហើយមកជួបជុំគ្នាក្នុងទីនេះគឺរដ្ឋាភិបាលគាំទ្រដល់នេះI'm gonna go.